ខ្ញុំមកពីប្រទេសវៀតណាមសូមជម្រាបលោកសុខជ័យមកឡើងមកទីកាឆាក់នៅឡូហ្វៃមកជម្រាបបាទសុខជ័យនៅឡូហ្វៃមកទីកាឆាក់ហូបគឺទីកាសូមជម្រាបមកឡើងមកទីកាឆាក់